ជាមួយទឹកជ្រលក់សប្បកម្មយ៉ាណាទឹកជ្រលក់សប្បកម្មយ៉ាណាជាទឹកជ្រលក់ដែលផ្ដល់សំខាន់ទៅលើសុខភាពអ្នកញ៉ាំព្រោះផលិតដោយវត្ថុធាតុដើមល្អៗនិងមានគុណភាពខ្ពស់មិនផ្ទុកសារធាតុរក្សាទុកបានយូរអាចធ្វើស៊ុបឬអាំងសាច់ញ៉ាំនៅផ្ទះជុំគ្រួសារបានយ៉ាងងាយស្រួលជាមួយនឹងទឹកជ្រលក់ដ៏ឈ្ងុយឆ្ងាញ់សម្រាប់ព័ត៌មានលម្អិតសូមតំណអ្នកដំណើរមកកាន់